ងប្អូនស្រីស្រីគ្នាយើងរៀនធ្វើការងារបរោះម្ដងថ្ងៃនេះកន្លែងលាងចាននឹងដុសផ្សិតម្ដងតិចម្ដងតិចទៅអត់មានពេលធ្វើបងប្អូនគឺតែធ្វើថ្ងៃនេះតែទីផុតត្រូវការប្រើកន្លែងលាងចាននេះទៀតក៏ចើទឹកសើមទៀតទៅដល់មួយថ្ងៃទៅមួយថ្ងៃដូចគ្នាមួយថ្ងៃទៅមួយថ្ងៃដូចគ្នារហូតដល់ដុសផ្សិតឡើងច្រើនហើយណាមួយខលគេឲ្យមកធ្វើទៀតទៅមកបានផងគេរវល់គេដល់អញ្ចឹងទៅហើយណាមួយមិនងាយផងហើយម្យ៉ាងចង់រៀនខ្លួនឯងផងដល់អញ្ចឹងទៅឲ្យមានទីងស៊ីលីកូនឲ្យមកយកកបិតកត្រៃមកកោះកោះហ្នឹងគេមានប្រាប់កោះប្រាប់អីដែរប៉ុន្តែយើងបានទីងព្រមមានជាការងារអាជីពទៅអញ្ចឹងទៅរបស់អីមានយើងអាចកោះបានកោះទៅបងប្អូនហើយផ្សិតហ្នឹងអត់ល្អទេណាបងប្អូនប៉ះពាល់ដល់សុខភាពដង្ហើមផ្លូវដង្ហើមហើយនឹងសួតហើយអាចធ្វើរមាស់សម្រាប់អ្នកអាឡឺជីហើយខ្ញុំលាងជាមួយបេកគីងសូដាហើយនឹងទឹកខ្មេះបងប្អូនប៉ុន្តែខ្ញុំកាត់កាត់ទៅខ្ញុំអត់បានថតពេញទាំងអស់ទេបើយើងមានពេលយើងលាយប៉ិប៉ិទៅលាយបេកគីងសូដាហើយនឹងទឹកខ្មេះប៉ិប៉ិទៅយើងលាបលាបដល់កន្លែងមុខនឹងទុក5នាទីតែខ្ញុំអត់មានទៅខ្ញុំលាងលាងដុសដុសបដោខ្ញុំដុសជាមួយស្បូម្ដងទៀតតែខ្ញុំអត់បានថតខ្ញុំកាត់កាត់ហើយយើងជូតឲ្យស្ងួតបងប្អូនហើយជូតហើយកន្សែងនឹងត្រូវបោះចោលកន្សែងនៅជូតណាព្រោះកាលណាទីយើងទៅប្រើនៅកន្លែងផ្សេងអាចបណ្ដកឲ្យដុសផ្សិតមកកាងកន្លែងផ្សេងទៀតហើយខ្ញុំផ្លុំឲ្យស្ងួតទៅហើយគេទៅសម្រាប់បងប្អូនដល់ទៅសម្រាប់ចាំមក10ឲ្យបានធ្វើទៅសម្រាប់ទៅមានអីអស់កម្លាំងពេកលក់មកភាំងទៅភ្ញាក់ឡើងលែងអីមកពីទៅ10ចិត្តមក1គឺនេះនៅឃើញការងារមិនទាន់រួយគឺនេះរត់មកបង្ហើយហើយរត់មកបង្ហើយក៏បើភ្នែកមិនរួយទេបងប្អូនណាងុយដេកផងអីផងទន់ដៃទន់ជើងផងគឺនេះច្បាច់ច្បាច់ញើដៃញើជើងដល់យើងអត់ងុយងុយដេកណោះថ្ងៃឡើងរវល់រវល់មកពីធ្វើការផងទៅកាចាំពីមួយថ្ងៃទៅមួយថ្ងៃក៏បើមិនសម្រេចចិត្តធ្វើថ្ងៃនេះទេចេះតែទៅកាន់តែយូរទៀតទៅលើនេះឆ្លៀតទៅទាំងលៀងស៊ីងលៀងអីបានស្ងួតទឹកបានស្ងួតហើយក៏ច្បាច់ដាក់ដល់យើងច្បាច់ហើយយើងជលក់ទឹកនឹងម្រាមដៃទៅយើងស្បេតស្បេតអញ្ចឹងបងប្អូនបើយើងអត់ជលក់ទឹកទេជាប់ម្រាមដៃទៅយើងស្បេតអត់ស្អាតអញ្ចឹងទៅយើងជលក់ទឹកស្បេតជលក់ទឹកស្បេតទៅធ្វើឲ្យកន្លែងមុខតណនឹងម៉ត់ល្អនេះខ្ញុំដាក់តិចពេកខ្ញុំធ្វើមុនដបងទៅមិនដឹងតែគេដាក់ច្រើនស្មើណាទៅខ្ញុំដាក់តិចតិចគំតែមិនអីទេអាចបတ်ចិត្តតែប៉ុណ្្នឹងអាចបတ်ចិត្តបានល្អហើយយើងស្ងាត់ស្បេតស្បេតអញ្ចឹងទៅប៉ុណ្្នឹងរួចទៅដល់ពេលរួចមកមួយជាងមកមួយជាងទៅនេះអាចយកជាការបានតែបងប្អូនហ្នឹងហើយការងារស្ត្រីស្ត្រីសម្រាប់ដើតួស្ត្រីដែលដើតួជាម្ដាយផងជាឪពុកផងយើងត្រូវរៀនយើងរៀនធ្វើលេងលេងក្រែងសំចៃបានខ្លះអរគុណសម្រាប់ការទស្សនា Thank you for watching bye bye សុខសប្បាយទាំងអស់គ្នាជម្រាបលា